ជាតិចិនម្នាក់ដកកំភ្លើងបាញ់បោះសេរីនៅឆ្នេរអូឈើទាលបាទហើយរឿងកើតហេតុខាងលើនឹងគឺកើតមាននៅឯខេត្តប្រស័យនុដោយបងប្អូនប្រជាពលរដ្ឋនៅកន្លែងកើតហេតុបាទបង្ហើរប្រាប់ក្រុមអ្នកសារព័ត៌មានថានៅមុនពេលកើតហេតុគេឃើញជនជាតិចិនជាច្រើនអ្នកអង្គុយផឹកស៊ីក្នុងហាងស៊ុបមួយកន្លែងស្រាប់តែឮសំឡេងស្នូកំភ្លើងផ្ទុះមួយគ្រាប់ឡើងទៅលើមេឃ ហើយក៏ឃើញប៉ពួកជនជិតចិននោះរត់ចេញយ៉ាងប្រសើរក្នុងនោះក៏មានជនជិតចិនម្នាក់បានកាន់កាំភ្លើងអាវុធខ្លីក្នុងដៃក៏ក្រវែងចូលទឹកសមុទ្រតែម្ដងបាទហើយក្នុងករណីផ្ទុះអាវុធបង្កដោយជនជិតចិននៅហាងស៊ុបមួយកន្លែងតាមបណ្ដោយឆ្នេរអូឈើទាលបានកើតឡើងកាលពីវេលាមកបីនឹងសាយសិបនាទីទីភ្លឺឈានចូលថ្ងៃទី15ខែកុម្ភៈឆ្នាំ2022នេះ ហើយករណីចិនបាញ់មេឃនោះស្ថិតក្នុងភូមិ4សង្កាត់លេខ4ក្រុងព្រះសីហនុនិងខេត្តព្រះសីហនុហើយភ្លាមៗនោះកម្លាំងសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានមកដល់កន្លែងកើតហេតុរួចធ្វើការឃាត់ខ្លួនជនជាតិចិនម្នាក់យកទៅស៊ូនាំនិងរុករកឃើញកំភ្លើងអាវុធខ្លីមួយដើមទៀតដែលចិនយកទៅលាក់ក្នុងព្រៃស្មៅក្បែរនោះ ហើយបើតាមសមត្ថកិច្ចកំពុងតែបន្តការស្រាវជ្រាវស្វែងរកប៉ពួកចិនបន្ថែមទៀតបាទហើយបើតាមសមត្ថកិច្ចក៏បានស្វែងរកកំភ្លើងខ្លីអាវុធខ្លីមួយដើមដែលចិនគប់ចូលទៅក្នុងសមុទ្រដើម្បីយកមកធ្វើជាវត្ថុតាងដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បន្តផងដែរបាទនេះគឺជាករណីជនជាតិចិននៅខេត្តព្រះសីហនុបាទមានកំភ្លើងកាន់ បាទឡើងប្រសេចប្រសាទពេញនឹងតែម្ដងបាទមិនដឹងថាគាត់នឹងគឺយកកំភ្លើងមកពីណាទេបាទបាញ់គ្នាលេងអញ្ចឹងទៅបាទផ្អើទៅដល់សមត្ថកិច្ចចុះមកធ្វើការអន្តរាគមន៍ព្រាតប្រងអញ្ចឹងទៅបាទរឿងនេះគឺចិនបាទមានគ្នាច្រើនបងប្អូនណាចិនមានគ្នាច្រើនអង្គុយផឹកស៊ីនៅក្នុងហាងស៊ុបមួយកន្លែងក៏បានដកកំភ្លើងបាញ់ឡើងលើមួយគ្រាប់បណ្ដាលឲ្យជនជាតិចិនដូចគ្នានឹង គឺរត់ប្រសេចប្រសាទចេញមកខាងក្រៅហាងនឹងហើយក៏ផ្អើលរឿងទៅដល់សមត្ថកិច្ចក៏បានចុះមកបាទគាត់ខ្លួនជនជាតិចិននឹងបាទយកទៅសួរនាំម្នាក់ផងដែរហើយក៏បានដើររកទៅក៏ឃើញកំភ្លើងដែលលាក់នៅគុំស្មៅនឹងគុំមួយដើមបាទហើយក៏សមត្ថកិច្ចក៏បានធ្វើការស្វែងរកកំភ្លើងមួយទៀតដែលចិនបោះចូលទៅក្នុងទឹកសមុទ្រនឹងបាទដើម្បីយកមកធ្វើជាភស្តុតាងយកទៅដាក់បន្ទុកលើជនជាតិចិននឹងផងដែរ បាទនេះបងប្អូនបាទសូមបញ្ចប់តែត្រឹមហ្នឹងបើមានពាក្យពេចន៍លឺលួងខ្វះខាតត្រង់ណាមិនសមរម្យក៏សូមខន្តីពិតទោសពីសំណាក់បងប្អូនផងបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ